ស្មៅជើងក្រាស់និងផ្លែននងទុំថ្នាំព្យាបាលឈឺសន្លាក់របៀបប្រើយកផ្លែននងទុំក៏បានចាស់ក៏បានចំនួន1ផ្លែកាត់កំយកស្មៅជើងក្រាស់ចំនួន1ក្តាប់ដៃទាំងឫសទាំងដើមទាំងស្លឹកដាំទឹកចំនួន2ទៅ3លីត្រដាំឲ្យពុះរំងាស់15នាទីហូបពេលណាក៏បានមិនកំណត់ពេលនោះទេព្យាយាមហូបឲ្យបានរយៈពេល2សប្តាហ៍ទៅ4សប្តាហ៍នឹងបានផលហើយស្លឹកតើយថ្នាំព្យាបាលជំងឺទឹកនោមផ្អែមបញ្ចុះជាតិស្ករនិងឡើងជាតិអាស៊ីតរបៀបប្រើយកស្លឹកតើយចំនួន5សន្លឹកដាំទឹកចំនួន1លីត្រកន្លះដាំឲ្យពុះរមាស់10នាទីការហូបមិនកំណត់ពេលនោះទេព្យាយាមហូបចាប់ពី1សប្តាហ៍ទៅ2សប្តាហ៍នឹងបានផលហើយស្លឹកម្រុំថ្នាំបញ្ចុះជាតិស្កររបៀបប្រើយកស្លឹកម្រុំមិនកំណត់លាងសម្អាតទឹកឲ្យស្អាតយកទៅហាលក្នុងលុបរយៈពេល3ថ្ងៃបុកឲ្យម៉ត់ខ្លាយជាម្សៅយកចំនួន1ស្លាបព្រាបកាហ្វេឆុំជាមួយនឹងទឹកក្តៅចំនួន1កែវហូបក្រោយអាហារ1ថ្ងៃ2ដងព្រឹកម្ដងទៀតម្ដងព្យាយាមហូបត្រឹមតែរយៈពេល3ថ្ងៃទៅជាស្គាល់របស់បងប្អូននឹងបានថយចុះហើយឱសថល្អខ្លាំងណាស់បងប្អូនផ្លែក្រូចឆ្មានិងស្រាសថ្នាំព្យាបាលគ្រោះនៅក្នុងកម្រងនោមនិងការកំបោរនៅក្នុងបំហូរនំរបៀបប្រើស្រាសចំនួនកន្លះកូនកែវតូចផ្លែក្រូចឆ្មាចំនួន1ចំណិតយកថ្នាំពីមុខនេះដាក់ចូលគ្នាគួរឲ្យសព្វរួចហើយយកមកហូបការហូប1ថ្ងៃតែម្ដងទេមុនពេលចូលគេងពេលល្ងាច30នាទីព្យាយាមហូបចាប់ពី1សប្តាហ៍ទៅ2សប្តាហ៍គ្រោះនៅក្នុងកម្រងនំនឹងបានបន្តធ្លាក់មកហើយបាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបានមកចែករំលែកពីដើមវល់ផោមបងប្អូនយកមកធ្វើថ្នាំព្យាបាលជំងឺរលាក់សន្លាក់ឈឺសន្លាក់ចុកដៃចុកជើងរោយកឈឺចង្កេះបងប្អូនប្រុសស្រីមួយចំនួនការយូរឆ្នាំអត់មានកូនការពារប្រព័ន្ធសរសៃប្រសាទធ្វើឲ្យចងចាំបានល្អកំចាត់ជាតិខ្លាញ់និងជាតិស្ករនៅក្នុងឈាមជាពិសេសចំណុចចុងក្រោយជួយប៉ូវកម្លាំងបងបរោះកាន់តែខ្លាំងថែមទៀតវិធីប្រើប្រាស់វិញយកស្លឹករបស់វល់ផោមទៅហាលក្នុងម្លប់ឲ្យបាន5ម៉ោងរួចយកចំនួន20ក្រាមដាំទឹក2លីត្ររំងាស់ឲ្យបាន15នាទីហូបថ្នាំវិញមួយថ្ងៃហូប3ដងព្រឹក1កែវថ្ងៃ1កែវនិងល្ងាច1កែវណាបងប្អូនព្យាយាមចាប់ពី7ទៅ10ថ្ងៃងឺដែលយើងកើតគឺធូរស្បើយឲ្យបងប្អូនពូកែខ្លាំងណាស់ដើមវល់ផោមនេះវ៉ាក្លំពេឬវ៉ាសៅម៉ៅព្រៃប្រទាលកន្ទុយក្រពើនិងសាច់ជូរសថ្នាំព្យាបាលជំងឺឬដួងបាតប្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាកើតជំងឺឬដួងបាតមិនថាខាងក្នុងឬក៏ខាងក្រៅទេកើតជាយូរឆ្នាំហើយប្រើថ្នាំអ្វីមិនជាបងប្អូនអាចសាកប្រើជាមួយនឹងថ្នាំឱសថបុរាណខ្មែរយើងបានរបៀបប្រើបងប្អូនគ្រាន់តែយកវ៉ាក្លំពេជាមួយនឹងឬវ៉ាសៅម៉ៅព្រៃយកមួយមុខមួយក្តាប់ដៃលាងទឹកឲ្យស្អាតហើយបុកបញ្ចូលគ្នាឲ្យម៉ត់បន្ទាប់មកបងប្អូនយកប្រទាលកន្ទុយកពើកោសយកតែកំអែរបស់វាបងប្អូនយកចំនួន1ស្លាបព្រាដាក់បញ្ចូលគ្នាឲ្យបងប្អូនច្បល់ចូលគ្នាសព្វឲ្យបងប្អូនពូតច្រោះយកតែទឹករបស់វាបន្ទាប់មកបងប្អូនដាក់ជាមួយនឹងសាច់ជូរសប៉ិនកូនដៃរួចឲ្យបងប្អូនកូរឲ្យសព្វហើយយកស្រាងមួយហើយបងប្អូនបូមឲ្យបានកន្លះស្រាងទៅយកទៅបាញ់បញ្ចូលគូតរបស់បងប្អូនមួយថ្ងៃតែម្ដងទេរាប់ពេលមុនចូលគេងពេលល្ងាចបងប្អូនព្យាយាមធ្វើបែបនេះបានរយៈពេល1ខែទៅជំងឺឬដុងបាតរបស់បងប្អូនមិនថាខាងក្នុងឬក៏ខាងក្រៅទេនឹងចាប់ដើមក្រៀមសុទ្ធក្នុងទីបងទីហើយសូមអរគុណសូមជម្រាបលាចែកគ្នាដឹងថ្នាំព្យាបាលរបេងរលាកសួតក្អប់រំរៃរបៀបប្រើបេះជីស្លឹកក្រាស់3សន្លឹកបុកម៉ត់រួចដាក់លាយទឹកដូង1ផ្លែច្រោះកាក់ចេញរំលែកចេញជា2ពិសាព្រឹកម្ដងថ្ងៃម្ដងព្យាយាមពិសា1អៀតទឹកឡើងទៅនឹងបានធូរស្បើយហើយជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបានមកចែករំលែកពីដើមវល់ថ្នាំបងប្អូនមិនត្រឹមតែយកស្លឹកយកមកធ្វើម្ជូរទេសូម្បីតែយកមកធ្វើថ្នាំព្យាបាលជំងឺទី1ពិសាបារីច្រើនទៅ/នៅបំពង់កទី2ដំបៅខ្លាយគេហៅថាដំបៅយួនទី3ចុកពុះឬចុកពុលចំណីទី4ចុករយតាមឆ្អឹងខ្នងនិងចង្កេះទី5សម្ពាធឈាមឡើងខ្ពស់វិធីធ្វើថ្នាំវិញម្ដងយកឫសនិងវល់ថ្នាំបងប្អូនណាតែអត់យកស្លឹករបស់វាទេបន្ទាប់មកលាងសម្អាតទឹកឲ្យបានស្អាតល្អចិញ្ច្រាំឲ្យល្អិតបន្តិចយកចំនួន20ក្រាមស្រស់ណាបងប្អូនដាក់ដាំជាមួយទឹក1លីត្រកន្លះរំងាស់ឲ្យបាន15នាទីពេលទទួលទានថ្នាំវិញមួយថ្ងៃទទួលទានអត់កំណត់ទេណាបងប្អូនព្យាយាមទទួលទានចាប់ពី7ដល់10ថ្ងៃអាការៈជំងឺដែលខ្ញុំរៀបរាប់នៅខាងលើគឺជាធូរស្បើយតែម្ដងបងប្អូនមិននឹកស្មានថាដើមនឹងវល់ខ្នឹងពូកែស័ក្តិសិទ្ធិដល់ម្លឹងសោះ